OK, សួស្តីអ្នកទាំងអស់គ្នាវិលមកជួបខ្ញុំបាទទេពី Channel Video OK Channel ហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញពីរបៀបមួយដើម្បីចែករំលែកនៅចំណេះដឹងខ្លះៗដែលខ្ញុំបានចេះហើយខ្ញុំចង់ប្រាប់ទៅដល់អ្នកទាំងអស់គ្នាហ្នឹងហើយអ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបាននៅចំណេះដឹងថ្មីថ្មីពីរូបខ្ញុំបាទហ្នឹងហើយអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំចង់បង្ហាញប្រាប់ពីរបៀបបង្កើត Facebook Group ហ្នឹងហើយអ្នកទាំងអស់គ្នាមិនមែន Messenger Group ទេអ្នកទាំងអស់គ្នាអានេះគឺ Facebook Group ហ្នឹងហើយអ្នកទាំងអស់គ្នាហើយកុំភ្លេចជួយចុច Like មួយផងបើសិនជាពេញចិត្តនៅវីដេអូមួយនេះហ្នឹងហើយអ្នកទាំងអស់គ្នាគឺអាហ្នឹងគឺយើងជាអ្នកគ្រប់គ្រងដែរ Facebook Group ហ្នឹងឥឡូវគឺកុំឲ្យខាតពេលយូរយើងចូលទៅ Facebook ទាំងអស់គ្នាអូខេរងចាំបន្តិចនេះបងប្អូននេះយើងយកអាឡៃសញ្ញាត្រេឡៃសញ្ញាត្រេ3ហ្នឹងមកនេះក្រុមជាលក្ខណៈបែបនេះអ្នកទាំងអស់គ្នាគឺច្រើនមែនទែននេះអានោះគឺយើងអាចជួញទៅក្រុមគេឬក៏យើងហៅគេមកជួញនៅក្នុងក្រុមយើងក៏បានដែរហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវយើងយកអាឡៃនេះមកនិយាយអាកន្លែងក្រុមហ្នឹងមកនិយាយអាកន្លែងក្រុមនេះមកនេះវាចូលអាក្នុងអាកន្លែងក្រុមហ្នឹងអញ្ចឹងក្រុមដែលខ្ញុំជួយនេះគឺសម្រាប់ជា YouTube ចូលទៅក្នុងក្រុមហ្នឹងអញ្ចឹងបើសិនជាយើងចាំបង្កើតយើងយកអាកន្លែង create នេះមកនេះ create ហើយយើង name យកក្រុមហ្នឹងយើងសេមកយើងដាក់ Cambodia YouTuber ដែរយើងចង់ដាក់លក្ខណៈបែបណាក៏បានដែរសម្រាប់លើអ្នកទាំងអស់គ្នាមិនតែអានេះខ្ញុំគ្រាន់តែឧទាហរណ៍ទៅឲ្យអ្នកទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នាចេះបង្កើត Facebook Group ហ្នឹងហើយអ្នកទាំងអស់គ្នាយើងដាក់ Subface យេយើងដាក់ចឹងមកខេមបូឌី YouTuber Sap for Sap ហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវបើសិនជាយើងបង្កើតសរសេរឈ្មោះហើយឬក៏បង្កើតឈ្មោះហើយយើងយកពាក្យ create group នេះមកប៉ុន្តែអាកន្លែងនេះអាកន្លែង privacy នេះយើងដាក់នេះទៅយើងដាក់public ទៅដើម្បីអ្នកណាមើលក៏ឃើញអ្នកណាចង់ search រកក៏ឃើញដែរហ្នឹងហើយអ្នកទាំងអស់គ្នាឥឡូវនេះគឺយើងយក create group មកអានេះយើងនេះហៅ friend របស់យើងហ្នឹងហើយយើងអត់ហៅទេនេះយើងចង់ up edit យើងចង់ upload នៅ photo update cover របស់យើងយើងចង់ដាក់រូបភាពណាក៏បានដែរអ្នកទាំងអស់គ្នាហ្នឹងហើយអានេះគឺ S story យើងចង់ដាក់ S story នៅក្នុងហ្នឹងក៏បានយើងចង់ like ក៏បានយើងចង់ផុសក៏បានហ្នឹងហើយគឺវាមានច្រើនប្រភេទនៅក្នុងក្រុមនេះហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជានេះប្រកាសជាយល់ហើយអានេះគឺអត់ពិបាកអីទេអ្នកទាំងអស់គ្នាគឺមិនពិបាកអីទេគ្រាន់តែបង្កើតក្រុមgroup តាប៉ប៉ុណ្ណឹងអញ្ចឹងដូចខ្ញុំបញ្ជាក់ដល់អ្នកទាំងអស់គ្នាអញ្ចឹងចង់បង្កើត group ដាក់ឈ្មោះអីក៏បានសម្រាប់លើយើងផ្ទាល់ខ្លួនចង់លក់អីវ៉ាន់ឬក៏ចង់លក់អីវ៉ាន់ online ចង់លក់ម៉ូតូលក់ឡានលក់អីយើងដាក់ឈ្មោះណាក៏បានដែរសម្រាប់លើយើងទាំងអស់គ្នាឥឡូវនេះការចែករំលែករបស់ខ្ញុំគឺមានតែប៉ុណ្្នឹងគឺអត់មានច្រើនទេអ្នកទាំងអស់គ្នាអរគុណដល់ការចូលរួមទស្សនាជួបគ្នានៅវីដេអូក្រោយអូខេបាយបាយ